ថ្លែងនៅក្នុងសវនកម្មនៃតុលាការខ្មែរក្រហមនៅពេលថ្មីថ្មីនេះលោកនួនជាបានបង្ហើបថាវៀតណាមមានបំណងត្រួតត្រាប្រទេសកម្ពុជាជាយូរមកហើយការចង់ត្រួតត្រាប្រទេសកម្ពុជារបស់អ្នកដឹកនាំវៀតណាមនេះមានតាំងពីបក្សកុម្មុយនីស្តកម្ពុជាទើបតែកើតមានរហូតដល់បក្សកុម្មុយនីស្តកម្ពុជាបានទទួលជ័យជំនះត្រួតត្រាប្រទេសនិងចុងក្រោយរលាយទៅវិញក្នុងសម័យតស៊ូបដិវត្តបក្សកុម្មុយនីស្តវៀតណាមមានបង្កប់មនុស្សរបស់គេនៅគ្រប់កន្លែងនៅប្រទេសកម្ពុជាហើយបានបណ្ដោះបណ្ដាលជនកម្ពុជាមួយចំនួនឲ្យស្រឡាញ់គោរពវៀតណាមនិងបម្រើផលប្រយោជន៍របស់ប្រទេសវៀតណាមលោកនួនជាបានលើកឡើងថាអ្នកដឹកនាំប្រទេសវៀតណាមមានមូលហេតុជាច្រើនក្នុងការចង់កាន់កាប់គ្រប់គ្រងប្រទេសកម្ពុជានិងឡាវនៅក្នុងសហព័ន្ធឥណ្ឌូចិនជាបន្តមកទៀតក្នុងពេលប្រយុទ្ធដណ្ដើមកាន់កាប់ក្រុងភ្នំពេញក្នុងឆ្នាំ1975ពីរបបលោកសេនាប្រមុខលន់នល់លោកនួនជាបានរៀបរាប់ថាអ្នកដឹកនាំវៀតណាមបាននិយាយចំអកឲ្យអ្នកដឹកនាំបក្សកុម្មុយនីស្តកម្ពុជាថាมันមានសមត្ថភាពក្នុងការវាយយកក្រុងភ្នំពេញនិងត្រូវតែមានចំណងមិត្តភាពជាមួយវៀតណាមនិងចូលរួមក្នុងសហព័ន្ធឥណ្ឌូចិនដែលមានប្រទេសវៀតណាមជាអ្នកដឹកនាំក្រោយពេលបក្សកុម្មុយនីស្តកម្ពុជាបានគ្រប់គ្រងប្រទេសក្នុងខែមេសាឆ្នាំ1975បង្កើតរបបកម្ពុជាប្រជាធិបតេយ្យលោកនួនជាបានឲ្យដឹងថាមានការចរចាតឹងតែងជាមួយវៀតណាមលើបញ្ហាព្រំដែននិងបញ្ហាជាច្រើនទៀតតែអ្នកដឹកនាំវៀតណាមមិនបានទទួលយល់ព្រមតាមការលើកឡើងរបស់អ្នកដឹកនាំរបស់របបកម្ពុជាប្រជាធិបតេយ្យឡើយតាមលោកនួនជាអនុប្រធានគណៈបកកុម្មុយនីស្តកម្ពុជាលោកបានឲ្យដឹងថាក្រោយឆ្នាំ1975អ្នកដឹកនាំវៀតណាមបានបង្កបញ្ហាជាច្រើនជាមួយរបបកម្ពុជាប្រជាធិបតេយ្យដោយមានការវាយប្រយុទ្ធរវាងកងទ័ពប្រទេសទាំងពីរតាមព្រំដែននៃប្រទេសទាំងពីរនិងមានការលូកដៃរបស់វៀតណាមក្នុងការធ្វើរដ្ឋប្រហារផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យទៀតផងតែលោកមិនបានបញ្ជាក់អំពីពេលវេលាច្បាស់លាស់ទេលោកនួនជាបានលើកឡើងថាវៀតណាមក្រៅពីបង្កប់មនុស្សរបស់ខ្លួននៅក្នុងបកក្នុងជួរកម្មាភិបាលគ្រប់ជាន់ថ្នាក់របស់របបកម្ពុជាប្រជាធិបតេយ្យអ្នកដឹកនាំវៀតណាមបានបង្កប់មនុស្សរបស់គេនៅក្នុងកងទ័ពហើយជំរុញឲ្យអសកម្មក្នុងការប្រយុទ្ធនិងមានការរត់ចោលជួរចេញពីរបបកម្ពុជាប្រជាធិបតេយ្យមកទល់បច្ចុប្បន្នលោកនួនជាបានអះអាងថាអ្នកដឹកនាំប្រទេសវៀតណាមនៅតែតាមដានគ្រប់គ្រងប្រទេសតាមរយៈសមាគមអនេកជនវៀតណាមនៅកម្ពុជាទៀតផងការលើកឡើងរបស់លោកនួនជាសាធារណៈបានបង្ហាញនៅហេតុការណ៍មួយចំនួនដែលកើតឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនិងបំពេញចន្លោះប្រហោងសៀវភៅប្រវត្តិសាស្ត្រអំពីហេតុការណ៍ទាំងអស់នោះជាមួយគ្នានេះដែរលោកនួនជាចង់បង្ហាញថាវិបត្តិកើតដែលមាននៅប្រទេសកម្ពុជាគឺដោយសារប្រទេសវៀតណាមបញ្ហាទាំងនោះរួមទាំងការសម្លាប់រង្គាលប្រជាពលរដ្ឋខ្មែរក្នុងរបបកម្ពុជាប្រជាធិបតេយ្យផងលោកបណ្ឌិតឡៅមុងហៃអ្នកវិភាគឯករាជ្យមានប្រសាសន៍ថាលោកបានយល់ដឹងថែមទៀតតាមរយៈការលើកឡើងនោះលោកមានប្រសាសន៍ដែរថាបើសិនជាការលើកឡើងនោះជាការពិតវាជាមេរៀនឲ្យអ្នកដឹកនាំកម្ពុជាមានការប្រុងប្រយ័ត្នចំពោះអ្វីដែលកើតឡើងរវាងប្រទេសកម្ពុជានិងវៀតណាមក្នុងពេលកន្លងមកចំពោះបញ្ហាសមាគមអនេកជនវៀតណាមនៅកម្ពុជាលោកបណ្ឌិតឡៅមុងហៃមានប្រសាសន៍ថាវាពិតជាមានការតាក់ទងរវាងសមាគមនោះជាមួយបក្សកុម្មុយនីស្តវៀតណាមតែត្រង់ថាទំនាក់ទំនងកម្រិតណានោះលោកមិនបានដឹងជាក់លាក់ទេចំពោះលោកឡាក់គីដែលជាអ្នកតាមដានសាលាក្តីខ្មែរក្រហមរបស់សមាគមការពារសិទ្ធិមនុស្សឈ្មោះអាតហុកលោកមានប្រសាសន៍ថាការលើកឡើងរបស់លោកនួនជាតាក់ទងជាមួយប្រទេសវៀតណាមនិងអ្នកដឹកនាំវៀតណាមនោះគ្រាន់តែជាលេសដើម្បីគេចចេញពីការទទួលខុសត្រូវក្នុងនាមគាត់ជាអតីតអ្នកមេដឹកនាំជាន់ខ្ពស់ក្នុងរបបខ្មែរក្រហមប៉ុណ្ណោះលោកឡាក់គីបានទទួលស្គាល់ថាសមភារទៅលោកឡាក់គីបានទទួលស្គាល់ថាការលើកឡើងនោះមានការពិតខ្លះតាក់ទងបញ្ហាសមាគមអនេកជនវៀតណាមនៅកម្ពុជាតែលោកមិនជឿថាគ្រប់ការប៉ុនប៉ងរបស់បក្សកុម្មុយនីស្តវៀតណាមសុទ្ធតែបានទទួលជោគជ័យនោះទេលោកឡើងមកហើយមិនបានឯកភាពចំពោះមតិលើកឡើងថាការលើកឡើងរបស់នួនជាការកិច្ចពីការទទួលខុសត្រូវនោះឡើយនោះទេមន្ត្រីណែនាំពាក្យក្រសួងមហាផ្ទៃនិងមន្ត្រីស្ថានទូតវៀតណាមនៅកម្ពុជាមិនអាចតាក់ទង
សមមតិអត្ថាធិប្បាយតកតងការលើកឡើងរបស់លោកនួនជានោះបានទេការលើកឡើងរបស់លោកនួនជានេះនៅក្នុងពេលគាត់ថ្លែងការពារខ្លួនក្នុងសាលាក្តីខ្មែរក្រហមកាលពីថ្ងៃទី22ខែវិច្ឆិកាកន្លងទៅលោកនួនជាបានសន្យាថាគាត់នឹងឆ្លើយបំភ្លឺថែមទៀតនៅពេលណាសហប្រជារាជអាញាសាលាក្តីខ្មែរក្រហមចោតសួរគាត់បន្ថែមនៅពេលខាងមុខលោកនួនជាជនជាប់ចោតមួយរូបក្នុងចំណោមជនជាប់ចោតមេខ្មែរក្រហម4រូបក្នុងសំណុំរឿង002ដែលត្រូវទទួលខុសត្រូវក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតកាន់អំណាចពីឆ្នាំ1975ដល់ឆ្នាំ1979ដែលបណ្ដាលឲ្យមនុស្សជិត2លានអ្នកស្លាប់បាទហើយខ្ញុំក៏មានព័ត៌មានក្នុងប្រទេសផងដែរព័ត៌មាននៅក្នុងសហរដ្ឋអាមេរិកនេះគឺនិយាយអំពីក្រសួងប្រៃសណីគឺpost office នឹងកាត់បន្ថយការងារចំនួន 25,000 អ្នកគឺកាត់បន្ថយ staff បុគ្គលិករបស់ការិយាល័យ post office នឹងដើម្បីជាការកាត់បន្ថយនៅការចំណាយយ៉ាងហោចណាស់ក៏$2,000,000ដូច្នេះការកាត់បន្ថយបុគ្គលិកធ្វើការនៅប៉ុស office នេះនឹងចាប់ផ្ដើមនៅឆ្នាំក្រោយហើយសង្ឃឹមថាការកាត់បន្ថយការងារនេះនឹងមិនប៉ះពាល់ដល់ប្រជាពលរដ្ឋខ្មែរយើងទេបាទហើយមួយទៀតគឺជាព័ត៌មានដែលតកតងដល់ព័ត៌មានអន្តរជាតិតកតងនឹងប្រទេសអ៊ីរ៉ាក់គឺលោកថារីកអាស៊ីសលោកថារីកអាស៊ីសនឹងគឺជាអតីតមន្ត្រីក្រសួងការបរទេសរបស់លោកសាដាមហ៊ុសែនហើយលោកបានត្រូវកាត់ទោសឲ្យកាត់ទោសប្រហារជីវិតហើយពួករដ្ឋាភិបាលអ៊ីរ៉ាក់គឺអាញាធិបតេយ្យអ៊ីរ៉ាក់បាននិយាយថាការប្រហារជីវិតរបស់លោកថារីកអាស៊ីសនេះគឺនឹងកើតឡើងនៅឆ្នាំក្រោយបាទបន្ទាប់ពី UT អាមេរិកដកចេញពីប្រទេសអ៊ីរ៉ាក់នៅឆ្នាំក្រោយនេះបាទហើយមួយទៀតខ្ញុំបាទក៏មានព័ត៌មានសក្តីប្រកាសមួយទៀតគឺជាការពិធីគម្រប់ខួបកំណើតរបស់ទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងយើងគឺយើងនឹងប្រារព្ធពិធីនេះនៅថ្ងៃអាទិត្យទី1ខែមករាឆ្នាំ2012ហើយពិធីនេះនឹងប្រព្រឹត្តទៅនៅថ្ងៃនៅទីភោជនីយដ្ឋានបៃលិននៅផ្លូវ6 Brand Street បាទហើយម្ដងទៀតគឺពិធីគម្រប់ខួបកំណើតឆ្នាំទី2របស់ទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យខែមករាទី1ឆ្នាំ2012នៅបៃលិន Restaurant ភោជនីយដ្ឋានបៃលិនហើយនេះគឺជាការអញ្ជើញគឺជាសក្តិអញ្ជើញដល់អស់លោកស្រីប្រិមិត្តដែលតែងតែគ្រប់គ្រងនៅកម្មវិធីសម្លេងខ្មែរអាមេរិកកាំងយើងហើយសូមអញ្ជើញចូលរួមដើម្បីអបអរសាទរបាទហើយសូមអរគុណច្រើនហើយមួយទៀតគឺមានព័ត៌មានខ្លីមួយអាចថាខ្លីក៏បានវែងបន្តិចក៏បានហើយនេះគឺជាព័ត៌មានមួយដែលតកតងដល់ប្រទេសកម្ពុជាយើងផងដែរគឺវាគឺកើតឡើងនៅក្នុងគឺកើតឡើងកាលពីថ្ងៃម្សិលមិញគឺថ្ងៃអាទិត្យនៅប្រទេសកម្ពុជាបាទគឺព័ត៌មាននេះតកតងដល់តំណាងរាស្ត្រគណៈបកសិទ្ធិមនុស្សដែលបានព្យាយាមទៅសំណេះសំណាលជាមួយប្រជាពលរដ្ឋខ្មែរនៅជាយទីក្រុងភ្នំពេញត្រូវបានអាជ្ញាធរបង្អាក់មិនឲ្យធ្វើការចូលរួមសំណេះសំណាលជាមួយប្រជាពលរដ្ឋខ្មែរហើយខ្ញុំបាទសូមបានដកស្រង់នៅខ្សែអាត់នៅសំឡេងដែលវិទ្យុអាស៊ីសេរីបានធ្វើឡើងហើយខ្ញុំបានភ្ជាប់ជាមួយនឹងសម្លេងរបស់វិទ្យុសម្បុកឃុំដែលខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីប្រិមិត្តតាមដាននៅខ្សែសម្លេងនេះដូចតទៅបាទគុណខ្លាំងមិនដូចពួកតាណោះពេញពុកពួកតែគេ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 
សូមសូមជឿតំណបាសេរីភាពជួបសមាជិកជាតខែងខាងគ្នាជូនតអ្នកអស់នេះទីចូលអាយនេះក្តីខ្ញុំសូមទាំងអស់បងប្អូនខ្ញុំក្នុងដែរចំការអង្គហើយមានវត្តក្នុងវត្តបាត់ធារលងរៀនមកគឺជាអំពើពេលនេះចំកាកសោតដែរហើយដែលធ្វើត្រតតាទៅយ៉ាងណាក៏ជាហ៊ានមកចំនេះអង្គការនៅទីនេះនឹងជាដាច់ក្អែងចាប់រៀនរៀនតាមចូលតារបស់បាទឲ្យយកចង់ចាតិដែលបាក់បរាជការអកម្មពេញលោកជាបោះឆ្នោតដំណើរការបាក់ខាត់អឺសូមបិទទោសយើងបាក់ទេចំឡេងនេះគឺមិនសូវច្បាស់ល្អទេខ្ញុំសូមសូមអភ័យទោសណាដោយសារការចម្លងពីកុំព្យូទ័រចូល CD ហ្នឹងវាមិនសូវជាបានផលល្អហើយវាមានការរអាក់រអួលបើអញ្ចឹងខ្ញុំបាទក៏សូមអភ័យទោសពីសំណាក់អស់លោកស្រីប្រិមិត្តផងដែរបាទសំឡេងដែលខ្ញុំបានយកមកចែកមានបំណងយកមកចែកជូននៅពេលនេះគឺជាសំឡេងរបស់អ្នករាយការណ៍វិទ្យុអាស៊ីសេរីដែលអ្នកស្រីនោះគាត់បាននិយាយអត្ថាធិប្បាយអំពីហេតុការណ៍ដែលកើតឡើងកាលពីម្សិលមិញនេះគឺតំណាងរាស្ត្ររបស់គណៈបក្សសិទ្ធិមនុស្សបានទៅជួបសំណែសម្ដាលជាមួយប្រជាពលរដ្ឋហើយអាជ្ញាធរបានចុះទៅរុះរើរោងពេលយប់នៅពេលយប់ម៉ោង8គឺនៅម៉ោង8យប់តែម្ដងបាទហើយសម្លេងចំបានមិញគឺជាសម្លេងរបស់ថ្នាក់ដឹកនាំរបស់គណៈបក្សសិទ្ធិមនុស្សដែលបានធ្វើប្រតិកម្មចំពោះការបំបិតសិទ្ធិសេរីភាពរបស់អាជ្ញាធរនេះបាទហើយលំដាប់តនេះខ្ញុំបាទសូមបញ្ចប់នាទីព័ត៌មានខ្លីៗនៅតែប៉ុណ្ណេះសិនហើយសូមអស់លោកស្រីប្រិមិត្តប្រិយមិត្តទទួលទស្សនាមេត្តាតាមសុភ័យទោសអស់លោកស្រីប្រិមិត្តតាមេត្តាតាមដាននីតិកំណាប់របស់យើងជាមួយអ្នកគ្រូផាណាដូចតទៅបាទសៃមើលខាងដាច់អ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់នៅរាត្រីនេះនាងខ្ញុំបាននាំយកកំណាប់មួយអត្ថបទមកសូត្រជូនអស់លោកអ្នកនាងដែលមានចំណងជើងថារដូវច្រូតស្រូវស្រុកយើងកំណាប់នេះនិពន្ធដោយឌៀបតារាជាបទពាក្យ8ហើយខ្ញុំនឹងសូត្រដោយយកទំនុកតាមបទនាជ័យលក់នំបញ្ចុកដែលដកស្រង់ចេញពីរឿងអនុយស្រីអូន
ารณ์เรียงเรียงจังเรียเรศไม่บังสาบาใสหาจังตรนมจับชักจำในขี้ขญารณ์ดำหิ้งหาตรสมขมิ้นกระไดตุงข้าปอปองโรสัตกัดโนเพียเลยกันประดันิสัยตึงได้ขายมราตรสายออนไลน์กัดตามเบียตาโดนขมายเวียสนาชีวิตสาวสาวเมื่อตือสรตุ้มโดยปรุมปอเมียงคายเพลียงพับพลังสอนสามทะเลจงวิโยพายพันจังสร้อยโยงเอาเงิบเอาโงงโดนปอบนตีคลันการัวสั้นผัดตามเปรียปีเนียปรียะเนียกุนกอมเนตราการีสกูสกีปีดาวกันทีสายนสกมลายเตคลันกาทอมจีดกะสิกอสบายมันนายจันดาจันโจยิตรามินีมินีขมัยขมีดคลาดาคลาจิงตราจอปรองปรีดเรียงเตียงเม็ดเยียนจัดสายสงสารสำเลงรัวเต็งลอนชอบดองพลื้มเมื่อนอดามสระตุ่มเรนประดูลปรานเวียทมลวงลวยปอเหลืองครบท่านจีพอลได้บานดองสตูงสามปรุงกันไหลโจดหายจนเชียงเป็นสายกันดับเอาหายตามพลื้อตีบปวงคลาโกขนงสายพลายเหมือนรลุงได้คลังรงกรวงปรัวสกองริงเรียงเมื่อตือข้างนู่ประสรายเตรียบตราหาเปลี่ยงโซริยาเอาโยกน้องเปียงขันคอมชดกัดรบเวรบเวงมันอ้อยตกเกียงปรังฉับบานหายเปลงีงวลวิ่งพรอยับรูเรียงตรลบเติบเตียงเมียนกันหอดเนื่อยจีกดามดอมอมมันอ้อยคานลายเอาก้นขมายอ้อยนิ่งหายสรกยืนนึกตีบรรจบเนตกะไว้ในปนบ้านสะเซบันไทม์ถาการนักระลึกสรกภูมินึกจอบเป็นใบดงระบอกขยมเจี๊ยบิเซเป้ไข่พลื้ออ้ออมบกเงียดมัดจูบจมรอมเชียงสบายในก้าตัวตัวพอลโจดกัดระบอกกะสกอยืนนี่คุณยมโซบรรจบกำนับใต้ปัญญาส้มออกกลส้มจมรีบเหลียไปรู้บ้านให้เหมือนตอบต่อตอนนี้ขยมมาสมัยเชื่อยอลูกหรือสไลเปรมิดตามด้านในบอดวิจารณากระทาจมวยบององค์ฤทธิ์โดยต่อเติมบ้านสมกับพันธุ์กรมเปรตเทระนุทระตุตาลุจีลุกอมปูลมีหนังตุลเตสในกิจนจติกรุปสนาหานักน้องเปรียดเดลเนตนอมในประเทศกัมพูชีได้คำปรังปรายนังสักกัมพูชนในประเทศกัมพูชีคำปรังปรายทุบโตในปัญหากับชกาปรีชื่อจำกาเซมเซนปกปีสำนักนิตุนได้คัดคำจำเนี้ยเนี้ยลูกฉบับในสกระบอกยืนนำไปยกพอบจากตัวครูนุหากน้องอมลองเปลได้ตลากาและกัดสกไดเนตดังนอมขมายกระหอมได้บานปลายในปุยปลายปุยซะระบบขมายยังอ๋อเจียงปีเลียนเนี่ยนู่ถ้าตาเอาไว้เตอร์ได้หาการดังนอมนู่ถ้าตาการดังนอมต้องอ๋อนู่เบียดออสไตรย์หนึ่งเปียปอนหนึ่งปัญหาอีกครับในขนมประเทศยืนหายของเปลี่ยนได้กรมคณะปะเซมเซนประทวยยุทธเนกาดำใบ
ឃោសនាទាញយកសម្លេងរបស់ខ្លួននៅឯប្រទេសកម្ពុជាទប់ទល់នឹងការរៀងស្កាត់អំពីសំណាក់អ្នកដឹកអ្នកកណ្ដាលអំណាចក្តីអំពីគណៈបកកណ្ដាលអំណាចក្តីខំជួសពលក្រីដល់ទទួលគ្មានលទ្ធភាពក្នុងការធ្វើការឃោសនាក្តីនៅតែឈ្មោះឈ្មោះប្រឹងប្រែងដើម្បីស្វែងរកស្លឹកឆ្នោតរបស់ខ្លួនហើយស្វែងរកអ្វីទៅដែលហៅថាលទ្ធិជាតិបតីពិតប្រាកដអ្វីទៅដែលហៅថាអ្នកដឹកនាំដែលដឹកនាំដោយទទួលការគ្រប់គ្រងអំពីសំណាក់ប្រជាជនឬក៏ស្វែងរកនៅអ្វីដែលជាដឹកនាំដ៏ពិតៗដែលជួយការពារនៅពលរដ្ឋភាពដែនដីរបស់យើងជួយកសាងប្រទេសយើងនឹងជួយការពារអ្វីដែលបពពៈរបស់យើងបានកັບឆ្កាងធ្វើឲ្យយើងនោះតើតើការដឹកនាំនោះមានវិធីសាស្ត្រយ៉ាងម៉េចដែរនៅក្នុងប្រទេសរបស់យើងនៅឯប្រទេសអាមសារ៉ាត់អាមេរិកនេះតើតើការឃោសនានិងការរកសម្លេងអំពីលទ្ធិប្រជាធិបតេយ្យពិតៗនៅឯប្រទេសអាសារ៉ាត់អាមេរិកតើតើវាមានភាពខុសប្លែកគ្នាយ៉ាងណាចំពោះការឃោសនាដោយសេរីឃោសនាដោយគ្មានការបង្ខិតបង្ខំនិងឃោសនាដោយគ្មានការរញច្រានអំពីសំណាក់បរទេសឬលក់នៅមតិរបស់ខ្លួនតើតើការដឹកនាំរបស់ស្រុកនេះពឹងផ្អែកទៅលើអ្វីមួយតើតើអ្វីទៅដែលហៅថាលទ្ធិប្រជាធិបតេយ្យពិតពិតកាលពីថ្ងៃទី8ខែវិច្ឆិកាកន្លងទៅនេះគឺថានៅទីក្រុងលីនក៏ដូចជាទីក្រុងឡូវែលដែរគឺថាប្រជាពលរដ្ឋប្រជាជនដែលមានការយកចិត្តទុកដាក់តាមដានរាជរដ្ឋាភិបាលដឹកនាំនៅទីក្រុងរបស់គេនោះបានសម្រាប់ចិត្តជឿរឹះអ្នកដឹកនាំរបស់ខ្លួនពិតប្រាកដនៅឯទីក្រុងលិនគឺលោកហុងណេតដែលបានជាប់ឆ្នោតធ្វើជាទីប្រសាក្រុង at large នៅឯទីក្រុងលិនបានទទួលស្គាល់អំពីសំណាក់របស់ឆ្នោតថាជាអ្នកដឹកនាំមួយរូបវ័យក្មេងហើយដែលជាអ្នកដឹកនាំមួយដែលចេញពីសាច់យើងឈាមយើងនិងពូជយើងដូច្នេះបន្ទាប់មកយើងបានលើពិតអ្វីទៅដែលហៅថាគាត់ឃោសនាដែលមានលទ្ធិប្រជាធិបតេយ្យជាលើកដំបូងដោយលោកហុងណេតហើយអ្វីទៅដល់ការដឹកនាំរបស់ការភាពការខុសគ្នាអំពីការដឹកនាំប្រទេសយើងទៅនឹងប្រទេសអ្នកដែលប្រទេសមហាអំណាចនៅសហរដ្ឋអាមេរិកនេះខ្ញុំបាទនឹងនាំពំយកនៅភាពខ្លះៗបន្តិចទៀតនេះដើម្បីឲ្យអស់លោកស្រី